ាមេរិកកំពុងពិចារណាអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលចម្ងាយឆ្ងាយរបស់ខ្លួនដែលមានឈ្មោះថា Attack បាញ់ចូលទៅក្នុងទឹកដីរបស់រុស្ស៊ីចាប់តាំងពីសង្គ្រាមនៅអ៊ុយក្រែនបានផ្ទុះឡើងក្នុងខែកុម្ភៈឆ្នាំ2022អាមេរិកនិងបណ្ដាប្រទេសសហភាពអាមេរិកដែលជាអ្នកផ្គត់ផ្គង់អាវុធទៅអ៊ុយក្រែនបានរឹតត្បិតយ៉ាងខ្លាំងមិនឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធបាញ់ចម្ងាយឆ្ងាយចូលទៅក្នុងទឹកដីរបស់រុស្ស៊ីទេការរឹតត្បិតនេះដោយសារតែពួកគេខ្លាចសង្គ្រាមនៅអ៊ុយក្រែនកាន់តែរីកធំបណ្ដាលទៅជាសង្គ្រាមនុយក្លេអ៊ែរឬក៏សង្គ្រាមលោកលើកទី3ក៏ប៉ុន្តែបន្ទាប់ពីឃើញថារុស្ស៊ីបានទទួលអាវុធពីសម្ព័ន្ធមិត្តរបស់ពួកគេជាបន្តបន្ទាប់ដូចជាពីចិនពីប្រទេសកូរ៉េខាងជើងនិងពីប្រទេសអរ៉ង់អាមេរិកនិងអង្គការ NATO ចាប់ផ្ដើមបន្ធូរបន្ថយលើការរឹតត្បិតប្រើប្រាស់អាវុធពួកគេបន្តិចម្ដងបន្តិចម្ដងនៅក្នុងពេលថ្មីៗនេះបានលេចឮព័ត៌មានថាអ៊ីរ៉ង់បានផ្ទេរមីស៊ីលហើយនិងជនហោះដ្រូនយ៉ាងច្រើនទៅឲ្យរុស្ស៊ីនៅក្នុងការធ្វើសង្គ្រាមនៅអ៊ុយក្រែននេះគឺជាមូលហេតុសំខាន់មួយដែលអាមេរិកកំពុងតែពិចារណាបើកដៃឲ្យអ៊ុយក្រែនយកមីស៊ីលចម្ងាយឆ្ងាយរបស់ខ្លួនដូចជាប្រភេទមីស៊ីលអាតាក់មួយប្រហារចូលទៅក្នុងទឹកដីរបស់រុស្ស៊ីការពិចារណារបស់អាមេរិកបែបនេះក៏ជាកម្លាំងចិត្តមួយសម្រាប់អ៊ុយក្រែននៅក្នុងការធ្វើសង្គ្រាមមួយប្រហារចូលទឹកដីរបស់រុស្ស៊ីវិញលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យអាមេរិកនិងសហព័ន្ធមិត្តនៅក្នុងតំបន់អឺរ៉ុបអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលចម្ងាយឆ្ងាយដើម្បីវាយប្រហារចូលឲ្យកាន់តែជ្រៅទៅក្នុងទឹកដីរបស់រុស្ស៊ីប៉ុន្តែពួកគេកន្លងមកមានការស្ទះស្ទើរដោយសារតែខ្លាចថាសង្គ្រាមអ៊ុយក្រែននេះអាចអូសទាញអង្គការ NATO ទាំងមូលឲ្យប្រឡូកចូលដល់បាល់នោះសង្គ្រាមធំនឹងផ្ទុះឡើងជាមិនខាននៅក្នុងកិច្ចសម្ភាសន៍នៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024ឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានដែលថាតើអាមេរិកនឹងអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលចម្ងាយឆ្ងាយ Attack បាញ់ចូលទៅក្នុងទឹកដីរបស់រុស្ស៊ីដែរឬទេលោកโจ Biden ប្រធានាធិបតីអាមេរិកបានឆ្លើយថាបច្ចុប្បន្ននេះយើងកំពុងតែពិចារណាគូរំលឹកឡើងវិញថានៅក្នុងពេលដែលសង្គ្រាមចាប់ផ្ដើមដំបូងអាមេរិកក៏បានហាមឃាត់អ៊ុយក្រែនមិនឲ្យប្រើប្រាស់ជំនួយចម្បាំង F-16 នៅក្នុងការវាយប្រហារទៅលើរុស្ស៊ីដែរក៏ប៉ុន្តែនៅក្នុងពេលនេះអាមេរិកបានបាក់ដៃឲ្យអ៊ុយក្រែនប្រើប្រាស់ជំនួយចម្បាំងនេះជាចំហរីឯចក្រភពអង់គ្លេសក៏បានបាក់ដៃជាចំហឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធនិងមីស៊ីលរបស់ខ្លួនវាយប្រហារចូលទៅកាន់ទឹកដីរបស់រុស្ស៊ីដែរគេជឿជាក់ថាការប្រើប្រាស់អាវុធបាញ់ចម្ងាយឆ្ងាយអន្តរជាតិនេះអាចនឹងត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់បាញ់ចូលទៅក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងពេលខាងមុខដ៏ខ្លីនេះអាតាក់គឺជាប្រព័ន្ធមីស៊ីលមានឈ្មោះពេញថា MGM-140 ME Tactical Missile System មីស៊ីលនេះជាប្រភេទមីស៊ីល Ballistic Tactic ហើយប្រព័ន្ធមីស៊ីលនេះត្រូវបានផលិតអាមេរិកតាំងពីឆ្នាំ1991មកទល់នឹងពេលបច្ចុប្បន្នប្រើប្រាស់ជាច្រើនដោយប្រទេសអាមេរិកអូស្ត្រាលីកូរ៉េខាងត្បូងម៉ូរ៉ូកូរូម៉ានីក្រិចទូគីប៉ូឡូញអ៊ុយក្រែននិងអារ៉ាប់រួមវាធ្លាប់ត្រូវបានគេយកទៅប្រើប្រាស់នៅក្នុងសង្គ្រាមឈូងសមុទ្រសង្គ្រាមអ៊ីរ៉ាក់សូម្បីតែនៅក្នុងសង្គ្រាមរវាងអ៊ុយក្រែនហើយនិងរុស្ស៊ីបច្ចុប្បន្ននេះក៏អ៊ុយក្រែនប្រើប្រាស់ផងដែរក៏ប៉ុន្តែមិនទាន់មានការបាញ់ចូលទៅក្នុងទឹកដីរបស់រុស្ស៊ីទេប្រព័ន្ធមីស៊ីលនេះនៅក្នុងពេលបច្ចុប្បន្នត្រូវបានគេផលិតនៅក្នុងចំនួនជាង 3,700 គ្រឿងហើយនៅក្នុងមួយគ្រឿងនោះគឺតាមតម្លៃកាលពីឆ្នាំ2022មានប្រមាណជា $1,400,000អាមេរិកនៅក្នុងមួយគ្រឿងនេះយើងអំពីមីស៊ីលក្នុងមួយដើមវាមានទម្ងន់1670គីឡូក្រាមហើយមានបណ្ដោយប្រវែង4ម៉ែត្ររីឯមុខកាត់របស់វាមាន610មីលីម៉ែត្រវាអាចហោះនៅក្នុងកម្ពស់50គីឡូម៉ែត្រពីដីហើយអាចត្រូវបាញ់នៅក្នុងចម្ងាយដល់ទៅ300គីឡូម៉ែត្រនេះគឺជាក្តីបារម្ភមួយពីព្រោះថាបើអ៊ុយក្រែនប្រើប្រាស់មីស៊ីលនេះបាញ់ចូលទៅក្នុងទឹកដីរបស់រុស្ស៊ីនោះវាអាចបាញ់ចូលយ៉ាងជ្រៅ